គឺជាសកម្មភាពសុខធីហើយលោកគ្រូភូមិសរាយកំពុងតែវឹកហាត់ឲ្យបងប្អូនបុកវឹកហាត់ត្រៀមខ្លួនប្រកួតនៅកម្មវិធីដ៏ធំមួយគឺ Extreme Cambodia ណែបងប្អូនចង់ឃើញណាថាលេខ1ស្រុកខ្មែរជាណានាទៅរវាងបេក្ខជនទាំងពីររូបនេះបាទបេក្ខជនពីររូបគឺសុកធីហើយនិងពេជ្រសម្បត្តិបាទពេជ្រសម្បត្តិនឹងមិនណយទេបងប្អូនជាកីឡាបុកបីមិនដកដង្ហើមទេក៏ប៉ុន្តែសម្រាប់សុកធីវិញក៏មិនមែនជាកីឡាករដកតឡងដែរបងប្អូនជាលំដាប់លេខ1កំពូលរបស់កម្ពុជាយើងហើយសុកធីនេះគឺជាកីឡាករចាស់ប្រសាទៀតឆ្លងកាត់ការប្រកួតទាំងថ្នាក់ជាតិនិងអន្តរជាតិយ៉ាងហូរហែការប្រកួតរបស់គាត់ប្រៀបដូចជាហូបបាយទៅហើយបងប្អូនណែនៅថៃនៅ One Champion នៅមាក់មួយថៃសុកធីវាយរៀបហើយគីឡូ57-60នេះបាទគ្មានកីឡាករថៃណាអាចអើតក្បាលមកបានទេសុកធីដាច់ច្រើនគ្នាណាស់ទៅហើយឥឡូវនេះត្រូវមកតតាំងប្រយុទ្ធស៊ីសាច់ហត់ឈាមគៀមឆ្អឹងបាទជាមួយនឹងពេជ្រសម្បត្តិបាទពេជ្រសម្បត្តិរហស្សនាមកបីព្រៃស្នែងមាសប្រឡាក់ឈាមបាទគឺជាកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់កំពុងតែត្រៀមបុកវឹកហាត់ដូចគ្នាប៉ុន្តែវីដេអូនេះគឺនិយាយអំពីសុកធីកំពុងតែបុកវឹកហាត់ជាមួយនឹងលោកគ្រូភូមិសរាយបងប្អូនមកជឿនិយាយរុនស្នូបដូចរន្ទះខែប្រាំងអញ្ចឹងមិនធម្មតាទេសម្រាប់សុកធីនេះបាទសុកធីនៅស្រុកថៃគេហៅថាកាបាទកាហ្នឹងគេច្រើនហៅគាត់កានេះខ្ញុំធ្លាប់ដឹងមកណាបាទបងប្អូនការប្រកួតទាំងពីរអ្នកនេះសុកធីហើយនិងពេជ្រសម្បត្តិសម្រាប់បងប្អូនចង់យកខាងណាដែរហ្វេនខាងពេជ្រសម្បត្តិខ្ញុំគិតថាប្រហែលជាជឿពេជ្រសម្បត្តិហើយចឹងអាចនឹងភាគរយខ្ពស់ថាពេជ្រសម្បត្តិគឺជាអ្នកឈ្នះសុកធីដែលឡែកសម្រាប់សុកធីវិញហ្វេនសុកធីក៏យល់ថាអញ្ចឹងដែរអ្នកយកសុកធីឲ្យសុកធី57អញ្ចឹងទៅពេជ្រសម្បត្តិ43អញ្ចឹងទៅនេះតាមការស្រឡាញ់ចូលចិត្តរបស់ហ្វេនអ្នកស្រឡាញ់គុណខ្មែរយើងអាចឲ្យគាត់ស្រឡាញ់ដូចយើងបានចុះបងប្អូនដាក់សំណួរសួរវិញចុះអ្នកនិយាយកោកហ្នឹងយកខាងណាដែរបាទសម្រាប់ខ្ញុំមិនមែនជាអ្នកមើលបដាល់អាជីពទេក៏ប៉ុន្តែគាត់តែចូលចិត្តវិស័យចូលចិត្តបដាល់សម្រាប់ខ្ញុំវិញខ្ញុំបដិញ្ញាក្នុងចិត្តហើយថាខ្ញុំយកសុកធីហើយបាទសុកធីហើយតែហេតុអីបានយកសុកធីថាស្រឡាញ់ក្បាច់វាយបាទស្រឡាញ់ភាពរឹងមាំរបស់គាត់ការស៊ូខ្ញុំធ្លាប់មើលគាត់វាយនៅ One Champion បងប្អូនគឺទាត់មកជើងគប់រាប់ពុបហើយសុកសៀមតែទាត់ដួលតិចផ្ងាហើយគេរាប់ហើយបងប្អូនរាប់ហើយសុកធីអាចវាយសងវិញសងកីឡាករថៃម្នាក់នឹងសងរហូតទៅដល់ពិន្ទុស្មើគ្នាចុងក្រោយលទ្ធផលស្មើគ្នាវាយ3ទឹកមិនថាសុកធីមិនធម្មតាទេនេះតើនិយាយពីរឿងវាយក្បាច់បាទអញ្ចឹងខ្ញុំស្រឡាញ់ក្បាច់ខ្ញុំអត់ចូលចិត្តស្រឡាញ់ដែលវាយបុកពេកទេគាត់វាយបុកល្អមើលតែគាត់ថាវាយបុកខ្វះបាត់បង់ក្បាច់ក៏អត់ចូលចិត្តដែរវាយក្បាច់មានន័យថាទាត់មកជើងមកយកជើងបារាវាយមកដៃមកយកកេកបាទបុកកាយមកយកកាយបារាបាទនេះឲ្យចឹងល្អមើលប៉ែទៅប៉ែមកបងប្អូនហ្នឹងហើយបាទអរគុណប្រិមិត្តទូរទស្សនិកជនទាំងអស់ជាទីគោរពហើយនិងជាទីមេត្រីសម្រាប់វីដេអូនេះខ្ញុំចង់ឲ្យបងប្អូនមើលឃើញពីការបុកហ្វឹកហាត់របស់សុកធីម្នាក់ឯងទៅលើបាវសាក់បងប្អូននេះបាទគាត់វាយដៃបាទវាយភ្ជុចហ្នឹងហើយបាទនិយាយអំពីកីឡាខ្ញុំចង់ទាញបន្តិចបងប្អូនយើងកុំដាក់ការស្ដីបន្ទោសគ្នានៅពេលដែលអាយដលរបស់យើងវាយចាញ់អ្នកខ្សោយក្តីអ្នកខ្លាំងក្តីក៏មិនគួរណាបន្ទោសបន្ថោកគ្នាជាប្រមាថគ្នាអីដែរជាការលើកទឹកចិត្តល្អជាងហ្នឹងសម្រាប់កីឡាណាបាទមានអ្នកខ្លះប្រហែលជាគាត់ដាក់លុយក៏មិនដឹងពេលដែលអាយដលគាត់ចាញ់គាត់ជីហ្មងបាទជីឬក៏គាត់អត់ចូលចិត្តគាត់ស្អប់តែចាញ់លុយហ្មងបាទអញ្ចឹងប្រហែលជាដាក់លុយហើយបាទនៅនេះខ្ញុំចង់និយាយថារាល់អ្នកបដាល់បងប្អូននៅគ្មានអ្នកបដាល់ណាគាត់ចង់ចាញ់
ខ្ញុំមើលខ្ញុំដើរសង្ឃាកីឡាច្រើនដែរមើលទឹកចិត្តគាត់ការសម្រេចចិត្តរបស់គាត់សពបែបយ៉ាងណាគាត់ចង់តែឈ្នះប៉ុន្តែវាយនេះវាប្រៀបដូចជាបាច់ទឹកដាក់គ្នាចឹងម្ដងគេម្ដងយើងបាទតែគាត់ថាអ្នកដែលស្នៀតគុណបែបលះទម្ងន់អាវុធចេញទៅធ្ងន់ជាងលះហើយនឹងរាងកាយស៊ូគាត់អាចឈមលើការវាយគ្រប់ស្ថានភាពបានដូច្នេះធ្វើឲ្យគាត់នឹងទទួលបានជ័យជំនះនោះច្រើនតែប៉ុន្តែមិនមែនច្រើនរហូតដល់ខ្លួនឯងមិនដែរទេហើយវាយគេឲ្យត្រូវឈឺហើយខ្លួនឯងក៏ត្រូវឈឺវិញដែរពីព្រោះសាច់ប៉ះនឹងសាច់ស្មងជើងប៉ះនឹងស្មងជើងបងប្អូនគាត់មើលហើយបើតាកង់នេះដៃចំធ្គាមអីអាចស្លាប់បងប្អូនអាកង់ធំទុនមែនប៉ុន្តែទម្ងន់របស់អ្នកបដាល់មួយគឺគេវាយវឹកហាត់រាល់ថ្ងៃទៅដីគឺធ្ងន់ណាស់បាទដូច្នេះគ្មានអ្នកបដាល់លោកណាចង់ចាញ់ទេចង់ឈ្នះប៉ុន្តែធ្វើម៉េចឲ្យចាញ់អញ្ចឹងក្នុងករណីបើសិនជាចាញ់យើងក៏នៅតែបន្តការលើកទឹកចិត្តដល់ពួកគាត់ដែរអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយវីដេអូបន្ទាប់ខ្ញុំនឹងរៀបរាប់ជូនបងប្អូនយើងបន្តទៀតទាក់ទងនឹងទស្សនវិជ្ជាមួយចំនួនជុំវិញការបុកហាត់របស់កីឡាករសុកធីហើយពេជ្រសម្បត្តិ